រូបភាពនៃការប្រកួតអុយ16កម្ពុជានិងអុយ16អូស្ត្រាលីកាលពីយប់ម្សិលមិញចាប់អារម្មណ៍ដល់អន្តរជាតិការប្រកួតរវាងអុយ16កម្ពុជានិងអុយ16អូស្ត្រាលីកាលពីយប់មិញនៅឯពហុកីឡដ្ឋានជាតិអូឡាំពិកជាលទ្ធផលកម្ពុជាបានចាញ់អូស្ត្រាលី4-0ប៉ុន្តែវាបានคล้ายទៅជារឿងដ៏គួរឲ្យចាប់អារម្មណ៍ខ្លាំងទៅវិញលើបណ្ដាញសង្គមនានានៅព្រឹកនេះព្រោះតែរូបថតមួយសន្លឹកដែលបានបង្ហាញថាអុយ16របស់កម្ពុជាពិតជាខុសគ្នាឆ្លាស់ជាមួយនឹងអុយ16អូស្ត្រាលីរូបភាពដែលប្រៀបធៀបបានទៅនឹងការប្រកួតរវាងស្រមោចនិងដំរីនេះត្រូវបានទំព័រ Facebook ដែលនិយាយអំពីកីឡាករបាល់ទាត់មួយយកទៅធ្វើការផ្សព្វផ្សាយហើយត្រឹមតែរយៈពេល3ម៉ោងប៉ុណ្ណោះរូបភាពនេះមានអ្នក Like រហូតដល់ទៅជាង 10,000 នាក់និងសារជាង600នាក់មានមនុស្សជាច្រើនបានបញ្ចេញមតិទៅលើរូបភាពនោះដោយទស្សនៈខុសៗគ្នាតែយ៉ាងណាក៏ដោយទាំងនេះវាបានបង្ហាញថាវិស័យកីឡាបាល់ទាត់កម្ពុជាកំពុងទទួលការចាប់អារម្មណ៍ពីពិភពលោកក៏ដូចជាប្រជាពលរដ្ឋគ្រប់ស្រទាប់នៅក្នុងប្រទេសកម្ពុជាហើយសង្ឃឹមថាទៅថ្ងៃអនាគតកីឡាករបាល់ទាត់កម្ពុជាអាចនឹងរីកចម្រើនខ្លាំងឡើងថែមទៀតបាទយើងឃើញទស្សនៈម្សិលមិញគឺពុតថាយើងចាញ់អូស្ត្រាលី4-0ប៉ុន្តែយើងមិនខ្នាស់គេទេចាមានដោយសារបើលោករស័យបានទស្សនានៅរូបភាពផ្ទាល់ក៏ដូចជាតាមទូរទស្សន៍ BTV 4នោះចាឃើញថាកម្ពស់គេប្រមាណ75ប្រមាណចង់8រយៈប៉ុន្តែក្មួយក្មួយខ្ញុំនេះបានទៅ63 62 65មកអូនតូចនោះប្រមាណ30អីទេចាបាទហើយឃើញថាការប្រកួតវាខុសគ្នាបាទយើងនិយាយថាតម្រៃជុលមួយសម៉ោចបាទគាត់ណាគេ5ទៅហៀនដល់យើងរត់10ទៅហៀនមិនទាន់ដល់គេបាទនេះគឺជាកីឡាករគេថាខ្ពស់ជាងខ្លាំងជាងលឿនជាងគឺឈ្នះបាទតែយើងទៀតជាងសៅជាងតូចជាងគឺចាញ់ហើយអានឹងប៉ុន្តែបើយើងប្រៀបធៀបការលេងរបស់អុយ16យើងនេះគឺថាមានការគ្រប់គ្រងពីទស្សនិកជនឃើញថាគាត់លេងប្រឹងពីអស់លទ្ធភាពទោះថាគាត់ចាញ់មែនប៉ុន្តែគាត់ប្រឹងមិនប្រចាំគ្រាមិនតម្អែតម្អក់ចា៎បាទហើយការចាញ់នេះយើងដឹងថាប្រវត្តិនៃការលេងគឺថាយើងធ្លាប់ចាញ់អូស្ត្រាលី4ប្រមាណដងហើយគឺលំនឹងក៏4-0ដូចគ្នាចា៎ហើយអូស្ត្រាលីនេះគឺគាត់ធ្លាប់ឈ្នះម៉ាអាស៊ានចា៎ឈ្នះឡាវប្រ៊ុយណេហុងកុងម៉ាកាវសិង្ហបុរីឈ្នះថៃហើយវៀតណាមចាំទាំងអស់បាទមានតែវៀតណាមមួយដែលអាចស៊ូបាន6-7កាលពីវគ្គមុនណាកាលពីឆ្នាំមុនបាទប៉ុន្តែទោះជាយ៉ាងណាក៏ដោយខ្ញុំសូមបើកបុកកញ្ចក់មួយទៀតអំពីការចូលរួមទស្សនាកីឡាករបាល់ទាត់យើងនេះឃើញថាអ្នកទស្សនាមួយចំនួនក៏បានចូលទៅទិញសបត្រត្រឹមត្រូវដោយប្រកបទៅដោយការគ្រប់គ្រងដោយស្ម័គ្រចិត្តប៉ុន្តែមួយចំនួនតូចក៏បែរជាផ្លោះលបងលួចស៊ីសួរជាមួយនឹងសមត្ថកិច្ចបាទដោយថាសបត្រមួយ5,000នៅទីលានខាងក្រៅអញ្ចឹងក៏សុំបលំជាមួយសមត្ថកិច្ចខាងក្រៅនឹងឲ្យ2,000អីហ្នឹងទៅឬក៏3,000-4,000នាក់នឹង2,000-3,000អញ្ចឹងទៅអានឹងគឺថាការគ្រប់គ្រងដល់មិនស្ម័គ្រចិត្តបាទអញ្ចឹងសូមឲ្យការគ្រប់គ្រងយើងគឺថាដោយស្ម័គ្រចិត្តចូលរួមទិញសបត់មើលដោយសុចរិតដោយត្រឹមត្រូវមែនទេស្រីចា៎បាទព្រោះថាយើងគ្រប់គ្រងហើយយើងត្រូវគ្រប់គ្រងដោយស្មោះដោយអស់ចិត្តបាទហើយមួយទៀតដែលខ្ញុំសូមបើកវងកញ្ចក់គឺថាស្តាតយើងឥឡូវនេះគឺមានបន្ទប់ទឹកអនាម័យល្អស្អាតមែនទែនមានទាំងបន្ទប់ទឹកស្រីបន្ទប់ទឹកប្រុសចែកដាច់ពីគ្នាហើយមានទឹកមានអីបបោហើយគាត់ទៅបង់សេវាថ្លៃថែទាំ500រៀលចា៎បាទប៉ុន្តែយុវជនមួយចំនួនភាគតូចគាត់ដាក់ទៅលើសមៅជោគអស់បាទនេះគឺជារឿងខុសឆ្គងមួយសូមបានលឺហើយសូមកែប្រែអាយ្យបត្តិព្រោះថាបរិស្ថានស្អាតគឺចាប់ដើមពីយើងទាំងអស់គ្នា